បាទជំរាបសួរ ខ្ញុំឈ្មោះតាប្រុកណែតនេះលើកផ្លាកគណៈបកកម្លាំងជាតិភូមិពេមតូលិចឃុំលោកដៃស្រុកកធំខេត្តកណ្ដាលខ្ញុំមានអារម្មណ៍សប្បាយចិត្តដើម្បីប្រទេសជាតិយើងទាំងអស់គ្នាណាខ្ញុំផ្ដាំផ្ញើប្រជាពលរដ្ឋនៅភូមិពេមតូលនឹងឲ្យមានកម្លាំងភ្ញាក់លើកឡើងទាំងអស់គ្នាប្រទេសជាតិមិនមែនផុសប្រគល់ណាម្នាក់ទេគឺរបស់យើងទាំងអស់គ្នាបើយើងមិនភ្ញាក់រលឹកមិនដឹងបានអ្នកណាជួយយើងទេសង្ឃឹមនៅឆ្នាំ2027 28ហ្នឹងហើយអ្នកទូទាំងគុំនៅស្រុកកធំ ជយោគណៈបកកម្លាំងជាតិភូមិពីមផ្ទល់ជយោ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 គណៈបកកម្លាំងជាតិឃុំលើកដែកជយោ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 គណៈបកកម្លាំងជាតិស្រុកកធំជយោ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 គណៈបកកម្លាំងជាតិខេត្តកណ្ដាលជយោជយោជយោកម្លាំងជាតិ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 ហូ